បងពិតជាស្រឡាញ់អូនផងយប់នេះព្រមធ្វើជារបស់បងតែម្ដងទៅបងអូនខមួយបងឯងណាតើតើបងឯងបង្ហាញភាពក្លាហានណាអូនមើលសិនណៃទេចឹងឲ្យតើអូនផ្លាយជារបស់បងទោះបីជាឲ្យបងលោតលើអាគារ20ជាន់ក៏បងមិនខ្លាចដែរបាញ់លោតដល់អាគារ20ជាន់ទេបាញ់យកទូរស័ព្ទខ្ញុំឲ្យខលទៅប្តីខ្ញុំមើលបើគាត់ថាអូខេខ្ញុំក៏អូខេដែរមានប្តីហ៎ចាបងយកហើយយូរណាស់ប្រាប់មានការប្រញាប់ទៅមុនណាទៅមុនហើយដូចជានឹងផងដូចជានឹងផងចេះតែមកជុំខ្លួនអូនអត់ដឹងមកចេះម៉ានថ្ងៃហ្នឹងចេះតែឈឺក្បាលអស់កម្លាំងមហាជអូនមានជំងឺខ្វះអ្នកថែឲ្យដឹងមកពីបងហ្នឹងណាគិតតែពីការងារពេកអូប្រហែលជាអូនឯងធ្វើការងារផ្ទះច្រើនពេកទេបានចឹងចាំមើលបងរកអ្នកបម្រើម្នាក់ដើម្បីជួយការងារខ្លួនឯងណាណាម៉ែហោណាណាហោមកឆាប់មកហើយគេលះហួនអត់កំភៃអូនទំនៀមកស្អាតឆ្លាតហើយរហ័សរហួនទៀតអាយុទៅមក18ទៅមើលបងនាំមកណៃមើលណាអូននេះគេមិនសួរមកតោនទៅបន្ទប់មកទៅបន្ទប់អោយហើយអូនបងអញមិនពេញចិត្តចង់បងដូរឲ្យមួយទៀតបានឯងដេញញៀងចាញ់ណាបងឯងនេះធ្វើឯងត្រូវចិត្តខ្ញុំសោះទុកឲ្យអូនណាហៅខ្លួនឯងតោះទៅពីអ្នកមកដូចជានឹងផងដូចជានឹងផង